ឧបត្ថម្ភកម្មវិធីដោយ ACE មជ្ឈមណ្ឌលអូស្ត្រាលីសម្រាប់ការបណ្ដុះបណ្ដាលប្រុងប្រយ័ត្ននៅផលិតផលខ្លាញ់ខ្លាយផងជាពិសេសសភាពនារីផងបាទមិនចង់រីគុណសភាពនារីប៉ុន្តែសភាពនារីនេះឯងបាទគិតខ្វាយខ្វល់នឹងសម្រស់ណាទោះបីជាលែនឹងតា2ថ្ងៃសក៏គាត់យកមកលាបដែរខ្ញុំឆ្ងល់ដែរឆ្ងល់សែនឆ្ងល់គេចង់ស្អាតតើមានលែពីឋានសួរឯណាលាប2ថ្ងៃសគាត់មិនដឹងថាជាតិអាស៊ីតកំពុងតែបំផ្លាញស្បែករបស់គាត់ក៏អត់ដឹងទេក៏គិតថាមួយរយៈនេះក៏ស្អាតសិនហើយចាំចាស់ចាំគាត់គិតជាបន្តណាបន្ទីឆាំងបលល្មើសេដ្ឋកិច្ចក្រសួងហាផ្ទៃបានចោះឆាច់ឆេរទីតាំងស្តុកទុកផលិតផលគ្រឿងក្រអូបខ្លាំងៗនឹងធ្វើការសាកសួរបាទម្ចាស់ទីតាំងឈ្មោះរ៉ែនលេងកាលពីវេលាម៉ោង 9:30 នាទីថ្ងៃទី27ខែមិថុនាឆ្នាំ2017បាននៅខាងខណ្ឌចំការមនរាជធានីភ្នំពេញការចោះឆាច់ឆេរនិងរុកអូសផលិតផលខ្លាំងៗទីនេះគឺមានការចូលរួមពីស្ថាប័នសាលាដំបូងរាជធានីភ្នំពេញគណៈកម្មការប្រយុទ្ធប្រឆាំងផលិតផលខ្លាំងៗក្រសួងហាផ្ទៃមន្ទីរបាទនឹងមន្ទីរនិងក្រសួងសុខាភិបាលនគរបាលប៉ុស្តិ៍ទួលស្វាយព្រៃទី1ផងដែរក្រោយពីធ្វើការឆែកឆេររួចសេដ្ឋកិច្ចបានដឹងថាបានរកឃើញផលិតផលគ្រឿងក្រអូបជាច្រើនដែលសុទ្ធសឹងជាផលិតផលខ្លាំងខ្លាយតែម្ដងបាទនេះហើយសត្វតែជាផលិតផលដែលបងប្អូនប្រជាពលរដ្ឋលោកមានការព្រួយបារម្ភណាលោកមានការព្រួយបារម្ភណាបាទបើសិនជាផលិតផលនោះជាផលិតផលល្អមិនអីទេប៉ុន្តែបើសិនជាផលិតផលនោះជាផលិតផលខ្លាំងខ្លាយវិញតើបាត់នឹងបំផ្លាញសុខភាពបងប្អូនប្រជាពលរដ្ឋដល់កម្រិតណាណានឹងបំផ្លាញសុខភាពបងប្អូនប្រជាពលរដ្ឋដល់កម្រិតណាជាក់ស្ដែងនេះបងប្អូនបានឃើញហើយបាទកញ្ញាដែលស្រីបាទក៏ដឹងដែរកញ្ញាមួយចំនួនហ្នឹងគាត់មិនខ្វាយមិនខ្វល់ពីអីទេគាត់បាត់ចង់ឲ្យតែខ្លួនសដូចកញ្ញារៀងស្រីជាដើមបាទមិនចង់និយាយដើមកញ្ញារៀងស្រីទេប៉ុន្តែគឺជារឿងពិតតែម្ដងបាទពីព្រោះរឿងនេះគឺជាការចាប់អារម្មណ៍របស់កម្មវិធីរបស់យើងសួរថាហេតុអីបានជាកម្មវិធីរបស់យើងតែងតែចាប់អារម្មណ៍ទៅលើព័ត៌មានបាទលក្ខណៈបាទផលប្រយោជន៍របស់សង្គមប្រយោជន៍បងប្អូនប្រជាពលរដ្ឋតាក់ទងនឹងសុខភាពតាក់ទងនឹងស្បែកបាទព្រោះតែកម្មវិធីរបស់យើងចង់បង្ហាញឲ្យគាត់មានការប្រុងប្រយ័ត្នណាយើងមិនអាចដើរទៅប្រាប់បាត់គូសទ្វារទៅប្រាប់តាមតែគាត់បានទេបងប្អូនផលិតផលមិនត្រូវប្រើប្រាស់បាទខុសសង្ដាឬក៏ប្រើប្រាស់លេណាដែល2ថ្ងៃបាត់មិនអាចទៅគូសទ្វារបានទេព្រោះបងប្អូនជាប្រុសលោកច្រើនចា៎ណាផ្សេងរឿងញ៉ាំទៅអសឆ្នាំញ៉ាំទៅអសអីគេបងប្អូនគាត់ពេញនិយមមែនតើបងប្អូនអត់មានឆ្ងល់ថាឆ្នាំអីវាដែរញ៉ាំទៅអសគេដាក់ជាតិអីខ្លះបាទអញ្ចឹងពីកម្មវិធីរបស់យើងសូមឲ្យបងប្អូនប្រជាពលរដ្ឋលោកយល់បញ្ហាសុខភាពជាពិសេសហ្នឹងផលិតផលនៅលើទីផ្សារផងណាចេះពិនិត្យមើលស្លាកយីហោណាមើលទំនិញណាមិនទំនងទេកុំទិញណាជាពិសេសហ្នឹងបាទសុភាពនារីតែម្ដងបាទកញ្ញារាំងស្រីនិងបាទកញ្ញាផ្សេងផ្សេងហ្នឹងឃើញថាគាត់ហ្នឹងពិបាកណាស់បាទនិយាយអត់ស្ដាប់និយាយអត់ស្ដាប់ជាក់ស្ដែងអ្នកនៅភូមិខ្ញុំតែម្ដងគាត់បាត់មានឆ្នាំនេះខ្ញុំអត់ស្គាល់ដែរបកស្វាយគាត់បកគាត់តាខ្ញុំថាលាប់ហើយណាបាត់មិនក៏ចង់សខុសទំនងអញ្ចឹងករណីបកស្បែកមានកញ្ញាម្នាក់ដូចជានៅខេត្តណាទេខ្ញុំអត់ចាំទេគាត់បាត់បងជីវិតដោយសារតែបកស្បែកតែគាត់លៀនឆ្នាំបកមិនដឹងគាត់គេលុបបាត់ទៅចាដល់ពេលឆ្នាំពុលចូលក្នុងខ្លួនរបស់គាត់ទៅជាហួសពេលបាត់ទៅហើយហើយឃើញកញ្ញាមួយចំនួនហ្នឹងស្បែករបស់គាត់អត់បានទេណាពេលដែលគាត់ដាច់រលាត់បាទដេគឺដេអត់ចិត្តទេនឹងហើយសិតតែជាផលិតផលគីមីណាយើងសួរថាបាទតើនោះណាដែលធ្វើឲ្យខ្លួនឯងខូចសុខភាពពេលខ្លះខ្លួនយើងផ្ទាល់ទេបងបងប្អូនឯងធម្មជាតិទៅរស់បានយូរចង់បានចំោះស្រួចដោយកញ្ញារាំងស្រីអញ្ចឹងមកចង់បានចំោះស្រួចណាចង់បានចំោះស្រួចចង់បានមុខវីបាទទៅចាក់បាទតតខ្ទង់ហើយបាទចង់កាត់អញ្ចឹងវីកាត់អញ្ចឹងហីបាទគឺកាត់ឡៃនេះបាទខ្ញុំមិនដឹងកាត់មិនដឹងគេកាត់ហ្នឹងអត់ទេគេកាត់សាច់ហ្នឹងចោលនេះបាទគេកាត់ចោលគឺចេញវីតែម្ដងហើយដល់ពេលគាត់វីបានដល់ឆ្នាំ20ឆ្នាំទេបាទតឹកឬក៏ខ្ទុះហោពីចំមុខគាត់មកតែម្ដងអញ្ច
chẳng hạn cứ chia bạn à vay để bom phun và chia bờ đất lục bạn cứu để phòng bây giờ hai cái sông ốc cún xâm mặt cách phòng này là lục cắt khom ở phòng trai nằm bị tụt cắt nơi ở vay để bom phun và chia bờ đất lục miền cà prui bờ rắm là chỉ bị xe nâng bom bom khang khang cam còn trâu cùng chăm ta châu thái chắp lục bã nữa cái nhà ở đây sấy chào bữa tâm dương ban miền trung là má miền này mà đông tua xoay tre pi muối bạn ba này cái này phải lật nơi cương ốp lại khái miền lề chữ trá miền tham nhâm miền tự rồi miền tự đọc cô sơ tài khái khái để được pi kim mi từng ngọ nè giang na dương trời tới chưa bà sân dương ba ở miền rập bò khái khái châu một nông bê cam bị chia trá ơn nè na chỉ nè khôi sọc phết cứ bom phun bị chiêu bơm là khôi sọc phết lục từ pet bờ sân chỉ lục từ pet không sọc mà nấy mà lục từ pet cài sọc tiếc can để thun ngồi còn được không sọc qua chân này ở pram rồi được bây giờ cài vào tiếc qua chân này bay pon này nó nè còn pram rosi pram ấy là bây giờ chưa nằm đó nó còn từ thái từ việt nam mình chăng nè nè suốt hai đây mình còn từ chăng là nhung đang nè bom phun chiêu bơm lục mạnh đang ngay